Hi guys, welcome back to my channel Cam Learning English about present simple and for the third video បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវវិលត្រឡប់មកកាន់ channel Cam Learning English ដែលសិក្សាអំពីpresent simple នៅក្នុងវីដេអូទី3ណាអូខេអញ្ចឹងឥឡូវកុំឲ្យខាត់ពេលគឺយើងបន្តពីការពីវីដេអូទី2តែម្ដងណាអញ្ចឹងវីដេអូទី2គឺយើងចប់ហើយពាក់ព័ន្ធនឹងការប្រើប្រាស់ the main uses vàការប្រើប្រាស់សំខាន់ៗនៅក្នុងលក្ខខណ្ឌទី1ឥឡូវយើងចូលនៅក្នុងលក្ខខណ្ឌទី2តែម្ដងណា Okay number 2 for facts which is always true ចំពោះព្រឹត្តិការណ៍ឬក៏សកម្មភាពដែលតែងតែពិតបាទអញ្ចឹងនៅក្នុងលក្ខខណ្ឌទី2មានន័យថាបង្ហាញអំពីសកម្មភាពដែលតែងតែពិតបាទកាលណាយើងនិយាយអំពី always តែងតែហ្នឹងគឺ 100% ហើយសកម្មភាពហ្នឹងណាអូខេអញ្ចឹងពិត 100% ហ្នឹងយ៉ាងម៉េចទៅ For example the president of the USA lives in the White House ប្រធានាធិបតីនៃសហរដ្ឋអាមេរិករស់នៅក្នុងសេតវិមានបាទអញ្ចឹងគឺសកម្មភាពហ្នឹងគឺពិត 100% ហើយអញ្ចឹងមានន័យថានៅពេលដែលបេក្ខភាពនាយករដ្ឋមន្ត្រីឬក៏ប្រធានាធិបតីណាមួយដែលជាប់ឆ្នោតបាទជាប់ឆ្នោតហើយគឺនៅខាងសហរដ្ឋអាមេរិកណាអញ្ចឹងគឺត្រូវតែបដូរពីផ្ទះខ្លួនឯងហ្នឹងឬក៏ផ្ទះផ្ទាល់ខ្លួនហ្នឹងគឺទៅនៅក្នុង White House សេតវិមានបាទដូចជាកាពីអាណត្តិមុនអញ្ចឹងទៅជាប់គេបារ៉ាក់អូបាម៉ា2អាណត្តិអីអញ្ចឹងទៅបន្ទាប់ពីបោះឆ្នោតក្រោយមកទៀតគឺជាប់ Donald Trump អញ្ចឹងទៅអញ្ចឹងកាលណា Donald Trump គាត់ឡើងអញ្ចឹងទៅឡើងជាប្រធានាធិបតីគឺគាត់ត្រូវទៅមូលទៅរស់នៅបាទ White House ណារស់នៅសេតវិមានអូខេអញ្ចឹងអាសកម្មភាពទី2នេះគឺពិត 100% ណាអូខេ example a dog has 4 legs បាទឆ្កែមានជើង4បាទឆ្កែមានជើង4ជ្រូកមានជើង4អីចឹងទៅបាទអញ្ចឹងមានជើង3ជើង4ហ្នឹងគឺសកម្មភាពដែលពិត 100% ហើយណាបាទអញ្ចឹងយើងអាចមើលឃើញជាក់ស្ដែងបាទអំពីសកម្មភាពឬក៏ស្ថានភាពទាំងអស់ហ្នឹងអូខេមួយទៀតគឺពាក់ព័ន្ធទៅនឹងប្រទេសអាហ្នឹងគឺក៏ចូលនៅក្នុងលក្ខខណ្ឌទី2នៃ present simple ដែរណា we come from Switzerland ពួកយើងមកពីប្រទេសបាទ Swiss អញ្ចឹងទៅ Switzerland អញ្ចឹងទៅឬក៏ I come from Cambodia she come from France បាទអញ្ចឹងពាក់ព័ន្ធនឹងប្រទេសនរណាម្នាក់ដែលមកពីប្រទេសណាមួយឬក៏និយាយពីអាសកម្មភាពពាក់ព័ន្ធទៅនឹងការមកឬក៏អីផ្សេងៗហ្នឹងគឺវាចាត់ចូលទៅក្នុងលក្ខខណ្ឌទី2នៃ present simple ណា Okay now let's go to part or number 3 everyone Okay អញ្ចឹងឡើងយើងចូលចំណុចទី3ការប្រើប្រាស់ទី3ណា Okay number 3 four things that are always or general true for a long time បាទចំពោះសកម្មភាពឬក៏អ្វីៗដែលតែងតែឬក៏ជាទូទៅពិតរយៈពេលជាយូរបាទអញ្ចឹងនៅក្នុងចំណុចទី3នេះវាស្តៀងនៅក្នុងចំណុចទី2ដែរនៅក្នុងចំណុចទី2ចំពោះស្ថានភាពឬក៏អ្វីមួយដែលតែងតែពិតបាទចំណុចទី3បាទសកម្មភាពនោះពិតហើយរយៈពេលជាយូរទៀតមានន័យថាមិនទៅនឹងពិតនៅក្នុងពេលបច្ចុប្បន្នហ្នឹងទេបាទណាអ្វីមួយដែលកើតឡើងគឺតាំងពីមុនហើយឥឡូវហ្នឹងក៏យើងអាចឃើញបាទជាលទ្ធផលបាទឬក៏វានៅតែបន្តការកើតឡើងដែរអញ្ចឹងវាចាត់ចូលទៅក្នុងការប្រព្រឹត្តទី3នៅក្នុង present simple For example it rains a lot in winter វាធ្លាក់ភ្លៀងជាច្រើននៅក្នុងរដូវរងាបាទអញ្ចឹងបើសិនជាយើងនៅយើងនិយាយពីខាងប៉ែកខាងអឺរ៉ុបអញ្ចឹងទៅបាទគឺគេមាន4រដូវអញ្ចឹងទៅបាទមាន winter spring autumn fall អញ្ចឹងទៅប៉ុន្តែបើសិនជានៅខាងយើងវិញបាទឬក៏អាចនៅ Cambodia បាទយើងអាចមានតែ2រដូវទេវាមាន rainy season ហើយនិង dry season បាទវាមានរដូវវស្សានិងរដូវបាទរដូវប្រាំងបាទអញ្ចឹងយើងអាចជំនួសទៅបើសិនយើងចង់និយាយអំពីស្ថានភាពជាក់ស្ដែងណា It rains a lot in rainy season ណាវាធ្លាក់ភ្លៀងជាច្រើននៅក្នុងរដូវវស្សាបាទអញ្ចឹងយើងអាចមើលឃើញនៅសកម្មភាពជាក់ស្ដែងថាអូឲ្យតែខែវស្សាមកវាមានភ្លៀងធ្លាក់ហើយភ្លៀងធ្លាក់ហ្នឹងគឺវាច្រើនបាទពេលខ្លះហ្នឹងធ្លាក់សឹងនឹងរាល់ថ្ងៃតែម្ដង
và chẳng sẽ cam một việc từng on đi hơi đây cả hai ta chia sẽ cam một việc một bật hơi bật ấy cứ mình tập bật ba chục bọn tê tăng pi sớm mai ở bộ đại dương tăng pi sớm mai đôn ta mau và chẳng cứ sẽ cam một việc ní rồi có việc cắt lang bài lại cả chuyện thò mà triệt bạc nắng cứ tăng pi dù hỏi bằng sáu rồi có nơi ta bằng to rồi không đào bể ở lời năng và chẳng vì cho trâu được nông lại khăn tí bay miền Thái cứ chiều phải với rồi có chia sẻ cảm áp hiệp đa tay tại bất rồi dọc bề chia chỉ dù okay another example everyone the Queen of England lives in Buckingham Palace và một chắc sẽ traiในประเทศอังกฤษรู้ในขนมราชวัง Buckingham Palace yeah they speak English at work ពួកគេនិយាយភាសាអង់គ្លេសនៅកន្លែងធ្វើការបាទអញ្ចឹងគឺជាទម្លាប់របស់ពួកគេហើយឬក៏កន្លែងហ្នឹងគឺសុទ្ធតែជាជនជាតិបរទេសទាំងអស់អញ្ចឹងទៅហើយគេយកភាសាអង់គ្លេសគឺជាភាសាជាគោលអញ្ចឹងទៅអញ្ចឹងយើងមិនថាយើងជាភាសាជនជាតិខ្មែរជនជាតិវៀតណាមជនជាតិថៃជនជាតិ Japanese ជប៉ុនបាទអញ្ចឹងគេខ្វល់ថាជាជនជាតិអីទេគឺកន្លែងហ្នឹងគឺគេតម្រូវឲ្យនិយាយភាសាអង់គ្លេសបាទអញ្ចឹងគឺវាលក្ខណៈជាទម្លាប់ឬក៏ជាយូរមកហើយឥឡូវហ្នឹងក៏នៅតែបន្តអញ្ចឹងដែរបាទអញ្ចឹងគឺសកម្មភាពហ្នឹងគឺត្រូវចប់ប៉ុណ្ណឹងហើយទាំងអស់គ្នាបាទអញ្ចឹងយើងនិយាយអំពីសកម្មភាពទី1ទី2ហើយទី3នៅក្នុង present simple Okay, now let's go, everyone. Let's continue. ដល់ហើយយើងចូលដល់មួយចំណុចទៀតហើយគឺនៅក្នុងចំណុចឬក៏លក្ខខណ្ឌទី3របស់យើងហ្នឹងបាទយើងពី verb conjugation and spelling rule បាទយើងបកប្រែថាការបំបែកកិរិយាសព្ទបាទ conjugation ហ្នឹងបកប្រែថាការញែកឬក៏បំបែកចេញពីគ្នាបាទការបំបែកកិរិយាសព្ទនិងច្បាប់នៃការបន្ថែមបាទកន្លែងហ្នឹងកាលណាយើងប្រើនៅក្នុង I U V ដីប្រើមិនប្រើមិន he she it យើងថែមអីគេបាទអញ្ចឹងយើងបើយើងដឹងហើយកាលពីវីដេអូមុនមកខ្ញុំបានបញ្ជាក់វាមាន S E S I S ហ្នឹងមិនមែនថែមនៅក្នុង I U V ដីទេគឺថែមនៅក្នុង he she it ដែលជា third person singular ដែលជាបរិបទឯកវចនៈ Okay now let's go we form the present tense using the best form of the infinitive without to យើងមកការបច្ចុប្បន្នកាលធម្មតាដែលការប្រើប្រាស់ទំនុកដើមនៃកិរិយាសព្ទដើមជាស្រេចដោយមិនមានប្រើ to ទេណា In general the third person we add as ជាទូទៅបើសិនជាបរិបទទី3ឬក៏ដែលប្រើជាមួយនឹងទម្រង់បរិបទទី3ឯកវចនៈហ្នឹងយើងត្រូវបន្ថែម s ទៅលើកិរិយាសព្ទនោះ Okay for example subject verb ហើយនឹង the rest of the sentence បាទ the rest of the sentence នេះគឺផ្នែកដែលសល់ពីប្រយោគរបស់យើងក្រៅពី subject ហើយនឹង verb មកអញ្ចឹង rest of the sentence វាអាចជា object ឬក៏វាអាចជា complement ទាំងអស់គ្នាបាទវាអាចជា object មានន័យថាវាជាកម្មបត្តិកាលណាវាដើរតួជាកម្មបត្តិបានលុះត្រាតែវារងអំពីសកម្មភាពរបស់ប្រធានបាទហើយចំពោះ the rest of the sentence នេះផ្នែកដែលសល់ពីប្រយោគខាងដើមរបស់យើងនេះបាទមិនមែនមានតែ object 100% ទេគឺវាអាចជា complement បាទពាក្យ complement ប្រែថា clear ប្រគ្រប់ន័យបាទ clear ប្រគ្រប់ន័យមានន័យថាវាមិនមែនជា object ទេហើយវាមិនមែនជាអ្នករងអំពើពីសកម្មភាពរបស់ប្រធាននៅខាងដើមទេអាហ្នឹងគេហៅថាជា complement okay okay now let's go I you we they yeah speak English at home or learn English at home បាទចឹងចំពោះការសាប់ speak ហើយនឹង learn ដែលប្រើជាមួយនឹង I you we they គឺអត់មានការបន្ថែមអីទាំងអស់ណាអូខេយើងប្រើធម្មតាតែម្ដងតែបើសិនយើងប្រើជាមួយនឹង he she it ដែលជា third person singular ដែលជាទម្រង់បរិបទទី3ឯកវចនៈវិញតើយើងថែមទេបងប្អូនយើងមើលណា he she it speaks English at home ឬក៏ learns English at home បាទអញ្ចឹងជាទូទៅយើងបន្ថែម s ទៅលើកិរិយាសព្ទដែលមានមេរ៉ាដែលប្រើជាមួយនឹងឯគេប្រធានរបស់វាផ្ដើមឡើងដោយជាទម្រង់ he she it ដែលយើងហៅថាជា third person singular ដែលជាបរិបទទី3ឯកវចនៈ
Okay, now let's go to the next. The spelling for the verb in the third person depends on the ending of the verb. ការបន្ថែមទៅលើក្រាស័ព្ទជាមួយនឹងទម្រង់បរោះទី3នេះវាអាស្រ័យទៅលើការបញ្ចប់នៃក្រាស័ព្ទនោះបាទតើក្រាស័ព្ទនោះវាបញ្ចប់ឡើងដោយជាស្រៈឬក៏ដោយព្យញ្ជនៈឬក៏ដោយបែបណាបន្ទាប់មកគឺយើងត្រូវថែមវាដោយថែម s ថែម es ឬក៏ថែម ie is បាទចឹងយើងមានរូបមន្តទេក្នុងការបន្ថែមដែលប្រើជាមួយនឹងបាទក្រាស័ព្ទបាទដែលប្រើជាមួយនឹង subject ពវិសិទ្ធ person singular អត់មានបបាទេណា Okay, now let's go to number 1. We normally add s to the verbs with third person singular ជាធម្មតាយើងបន្ថែម s ទៅលើក្រាស័ព្ទដែលប្រើជាមួយនឹងបាទបរិយាទី3ឯកវចនៈបាទអញ្ចឹងឧទាហរណ៍ថា subject របស់វានៅកន្លែងនេះ so he she it ឬក៏ជា noun ក៏ដោយប៉ុន្តែវាជាប្រភេទ singular noun នេះអញ្ចឹងទៅបាទអញ្ចឹងការស័ព្ទនេះគឺទៅថែម s ណាវាជា verb verbs come comes ride rides drink drinks eat eats get gets អូខេចេះចប់ហើយនៅក្នុងលក្ខខណ្ឌទី1ឥឡូវយើងចូលដល់ទី2ណា Number 2 are four verbs that ends in o ch sh ss h or z we add es in the third person ចំពោះការស័ព្ទទាំងឡាយណាដែលបញ្ចប់ណាដែលបញ្ចប់ឡើងដោយ o c h s h s s h ហើយនឹង z បាទចំពោះការស័ព្ទដែលបញ្ចប់ឡើងដោយទម្រង់បាទមានន័យថាជា consonant ឬក៏ vowel ទាំងអស់នេះណា we add es in the third person យើងបន្ថែម es ទៅលើបាទអូខេទៅលើគេបរិះទី3ឯកវចនៈនោះតាមពិតទៅគឺយើងបន្ថែម es នឹងទៅលើកិរិយាសព្ទបាទទៅលើកិរិយាសព្ទបាទកិរិយាសព្ទដែលប្រើជាមួយនឹង noun ឬក៏ pronoun ដែលជាទម្រង់ third person singular អូខេ for example go goes catch catches wash washes kiss kisses fight faces booze boozes watch watches yeah pass passes and do does បាទ do មាន do it ទេណាបាទអញ្ចឹងយើងថែម es ទៅជា does Okay number 3 four verbs that ends in a consonant plus y we remove the y and add ies បាទចំពោះការស័ព្ទទាំងឡាយណាដែលបញ្ចប់ឡើងដោយព្យញ្ជនៈបូកនឹង y យើងត្រូវលុប y នោះចេញហើយបន្ថែម ies បាទនៅក្នុងចំណុចនេះបើសិនជាយើងនិយាយខ្លីចំពោះការស័ព្ទទាំងឡាយណាដែលបញ្ចប់ឡើងដោយ y ប៉ុន្តែពាក្យដែលនៅជាប់នឹង y នេះគឺជាសំឡេងព្យញ្ជនៈបាទហើយយើងបដូរ y ទៅជា ies បាទកន្លែងលោកនិយាយចឹងយើងអាចងាយយល់ជាងណាដូចគ្នាទេ For example marry yeah marries yeah study studies yeah okay ចឹងនេះជា marry y នេះជាប់ or ហ្នឹងគឺ consonant បាទ study y នេះជាប់ d okay okay now let's go continue for example carry yeah carries worry worries yeah try tries tidy tidies okay note បាទសំគាល់ four verbs that ends in a vowel plus y with just a h បាទចំណាំចំពោះការស័ព្ទទាំងឡាយណាដែលបញ្ចប់ដោយបាទដោយគេដែលបញ្ចប់ដោយស្រៈបូកនឹង y យើងគ្រាន់តែបន្ថែម s ប៉ុណ្ណោះបាទនិយាយងាយយល់ថាចំពោះការស័ព្ទទាំងឡាយណាដែលបញ្ចប់តាមដោយ y ប៉ុន្តែនៅជាប់ y នោះគឺជាសំឡេងស្រៈចឹងយើងអត់បដូរ y ជា is ទេយើងបន្ថែម s ជាតែម្ដងណា For example play អូខេ play នេះវាបញ្ចប់ដោយ y ប៉ុន្តែជាប់ y គឺ a គឺស្រៈមែនទេអញ្ចឹងស្រៈនៅក្នុងភាសាអង់គ្លេសមានន័យខ្លះទាំងអស់គ្នាមានប្រមាណ
và sauទាំងអស់មានថានៅក្នុងភាសាអង់គ្លេសចេញពី English alphabet របស់យើងមាន5មែនទេ